Nghĩa một đơn pi pro vọt đà ra sợi Olivia với tớp tại đọc bùng buôn chân nam tế. Phần tái niên khai chia đà ra rít mây đà tựa bán piên rùng vọt mây nọc nông cam vị thị Grammy. Clinic SP រជនសេវាកម្មផ្ដល់លើសុខភាពបន្តពូជបុរសស្ត្រីនិងការបង្កកំណើតដែលមានផលិតផល SP រូបមន្តរបស់សហរដ្ឋអាមេរិក SP ផ្ដល់ភាពជោគជ័យដល់អតិថិជនរាប់ម៉ឺននាក់លើសុខភាពបន្តពូជនិងមានអតិថិជនមានកូនជោគជ័យជាច្រើននាក់ SP Mother of Talkcare តារាស្រីវ័យក្មេងលោក Olivia Isabel Rodrigo កើតនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2008ដែលនាងមានវ័យទៅបតែ ជំរុញឲ្យនាងបានចូលរៀននៅក្នុងសាលាល្អៗពាក់ព័ន្ធទៅនឹងសិល្បៈប៉ុន្តែប៉ុណ្ណោះទំលាប់ប្រចាំថ្ងៃរបស់នាងតាំងពីនាងនៅទូចត្រូវបានឪពុកម្ដាយរបស់នាងប្រាប់ប្រដឹងថានាងគឺជាក្មេងស្រីដែលចូលចិត្តស្ដាប់តន្ត្រីនិងចូលចិត្តការសម្ដែងខ្លាំងបំផុតចំណុចខ្លាំងរបស់តារាវ័យក្មេងរូបនេះនាងគឺជាអ្នកនិពន្ធតន្ត្រីនាងជាតារាចម្រៀងនិងជាតារាសម្ដែងផងដែរបន្ទាប់មកនាងបានឈានជើងចូលសម្ដែងនៅក្នុងខ្សែភ
ងរឿងជារឿយៗរហូតដល់ឆ្នាំ2020 Olivia បានចុះហត្ថលេខាជាមួយនឹង Interscope Record និង Chiffon Record ទៅលើកិច្ចព្រមព្រៀងក្លាយជាតន្ត្រីករនៅថ្ងៃទី8ខែមករាឆ្នាំ2021នាងបានចេញបទចម្រៀងដំបូងរបស់នាងដែលមានចំណងជើងថា Travel License ដែលវាគឺជាបទចម្រៀងដំបូងដែលនាងបាននិពន្ធជាមួយនឹងផលិតករលោក Dan Nigro ដែលមានផ្ទុះការគ្រប់គ្រងយ៉ាងខ្លាំងដែលមានអ្នកចូលស្ដាប់រហូតដល់360,000ក្នុងរយៈពេលត្រឹមតែ1ឆ្នាំទន្ទឹមនឹងនេះដែរបច្ចុប្បន្នតារាស្រីវ័យក្មេងនេះកំពុងតែទទួលបានប្រជាប្រិយភាពដ៏ខ្លាំងក្លាពីសំណាក់អ្នកគ្រប់គ្រងទូទាំងពិភពលោកដោយឡែកបើនិយាយពីជីវិតក្រៅឆាកនិងទម្លាប់រស់នៅរបស់នាងវិញ Olivia គឺជាមនុស្សដែលចូលចិត្តញ៉ាំអាហារតិចតួចណាស់ដែលពេលព្រឹកនាងញ៉ាំតែស្រូវតលៃទឹកដោះគោ cereal ជាមួយនឹងផ្លែឈើហើយអាហារពេលថ្ងៃនិងអាហារពេលល្ងាចនាងញ៉ាំតែសាឡាត់និងផ្លែឈើតែប៉ុណ្ណោះប្រសិនបើនាងឃ្លានឬក៏នាងញ៉ាំមិនឆ្អែតនាងតែងតែផឹកទឹកបន្ថែមដើម្បីឲ្យនាងមានអារម្មណ៍ថាឆ្អែតនិងទប់ស្កាត់ការឃ្លានអាហារទស្សនៈរបស់នាងគឺនាងចង់ឲ្យរូបរាងកាយរបស់នាងមានលក្ខណៈ slim ស្អាតដែលអាចជាកម្លាំងចិត្តនិងជាការលើកទឹកចិត្តទៅកាន់មនុស្សស្រីគ្រប់គ្នាឲ្យចេះស្រឡាញ់រូបរាងខ្លួនឯងនិងប្រើប្រាស់ជីវិតខ្លួនឯងប្រកបទៅដោយផាសុកភាពតារាឆ្នើមម្នាក់នេះបានចំណាយពេលយ៉ាងតិចបំផុតក៏1ម៉ោងនៅក្នុងការហាត់ប្រាណដើម្បីជួយរក្សារូបរាងនិងគីឡូរបស់ខ្លួនក្រៅតែពីការទៅហាត់ប្រាណនៅក្លឹបនាងតែងតែចំណាយពេលនៅក្នុងការរត់ឆ្វែលផ្ទះឬក៏ឆ្វែលសួនយ៉ាងតិចបំផុតក៏កន្លះម៉ោងនាងបានចាប់ផ្ដើមស្រឡាញ់រូបរាងខ្លួនឯងតាំងពីនាងមានអាយុ17ឆ្នាំមកម្ល៉េះហើយទម្លាប់មួយនេះគឺនាងតែងតែអនុវត្តវាជាប្រចាំដូច្នេះហើយទើបតារាស្រីវ័យ19ឆ្នាំរូបនេះមានរូបរាងស្លីមស្រឡូននិងស្រស់ស្អាតខ្លាំងហើយសម្រស់របស់នាងត្រូវបានឆក់យកបេះដូងអ្នកគ្រប់គ្រងឲ្យស្រឡាញ់នាងខ្លាំងទៀតផងនេះហើយគឺជារឿងរ៉ាវរបស់កំពូលស្រីស្អាត Olivia និងជាតារារ៉េថ្មីដែលទទួលបានពានរង្វាន់ដល់ទៅ3នៅក្នុងកម្មវិធី Grammy ត្បិតថាគាត់គឺមានអាយុនៅក្មេងក៏ពិតមែនក៏ប៉ុន្តែសមត្ថភាពរបស់គាត់គឺមិនធម្មតានោះទេហើយពិតជាស័ក្តិសមបំផុតនៅក្នុងការទទួលបានពានរង្វាន់ដ៏អស្ចារ្យទាំងនេះអូខេអញ្ចឹងអរគុណច្រើនមកពូទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូបន្ទាប់នៅលើ Healthy Cambodia និង Channel YouTube Healthy Cambodia